តើតម្លៃមាសនឹងអាចបន្តឡើងទៀតឬយ៉ាងណាក្នុងកលៈស័កបច្ចុប្បន្ននេះបាទជំរាបសួរអស់លោកស្រីជាទីគោរពថ្ងៃច័ន្ទដើមសប្តាហ៍នេះជួបជាមួយខ្ញុំជារុំនឹងធ្វើបទវិភាគជូនអស់លោកស្រីនៅវិធានបទមួយដែលតាក់ទងនឹងតម្លៃមាសថាតើតម្លៃមាសអាចនឹងបន្តឡើងទៀតទេឬយ៉ាងណាតម្លៃមាសកាលពីសប្តាហ៍មុនបានហក់ឡើងជាង4%បន្ទាប់ពីធនាគារកណ្ដាលសហរដ្ឋអាមេរិកបានទម្លាក់អត្រាការប្រាក់និងផ្ដល់តម្រុយពីសញ្ញាណវិជ្ជមាននៃការទម្លាក់អត្រាការប្រាក់បន្ថែមតាមរយៈអតិផរណាបានធ្លាក់ចុះមកវិញហើយបច្ចុប្បន្ននេះមាសបានកំពុងជួញដូរជុំវិញតម្លៃ4300ដុល្លារក្នុងមួយអោនឬជាង5200ដុល្លារក្នុងមួយតម្លឹងគឺនៅក្បែរនឹងប្រវត្តិតម្លៃចាស់ដូចអ្វីដែលបានព្យាករណ៍កន្លងមកបាទក្រៅពីកត្តាជំរុញពីអត្រាការប្រាក់អាមេរិកនេះកត្តាភូមិសាស្ត្រនយោបាយដែលកំពុងកើនឡើងកម្ដៅថ្មីៗក្នុងបណ្ដាតំបន់អាស៊ីអឺរ៉ុបនិងមជ្ឈិមបូព៌ាបានដើរតួជាមូលហេតុចម្បងក្នុងការគ្រប់គ្រងតម្លៃមាសមិនឲ្យធ្លាក់ចុះនិងរឹតតែជំរុញឲ្យតម្លៃមាសស្ទុះឡើងជាបន្តបន្ទាប់មកវិញទាំងនេះបានធ្វើឲ្យវិនិយោគិនធំធំនៅមិនទាន់មានទំនុកចិត្តពេញលេញក្នុងការបណ្ដាក់ទុននៅឡើយទេម្យ៉ាងវិញទៀតប្រសិនណាបើវិនិយោគិននៅតែបន្តកាន់កាប់ប្រាក់ដុល្លាររយៈពេលវែងនឹងអាចធ្វើឲ្យពួកគេមានការខាតបង់ស្របពេលដែលប្រាក់ដុល្លារកំពុងធ្លាក់ចុះនោះបាទតើតម្លៃមាសនឹងអាចបន្តឡើងទៀតឬយ៉ាងណាក្នុងកលៈស័កបច្ចុប្បន្ននេះបើយើងវិភាគទៅលើតួលេខនៃការទិញមាសស្តុកទុកពីបណ្ដាធនាគារកណ្ដាលជុំវិញពិភពលោកនៅក្នុងខែតុលាមានការកើនឡើងខ្ពស់បំផុតដល់ទៅ36%ហើយធនាគារជាតិមួយចំនួនក៏បាននៅតែបន្តទិញមាសឡើងមកវិញដូចគ្នានេះបើតាមរបាយការណ៍ពីស្ថាប័នក្រុមប្រឹក្សាមាសពិភពលោក WGC ដូចនេះស្របពេលដែលកម្លាំងប្រាក់ដុល្លារកំពុងមានសញ្ញាណអវិជ្ជមានផងបូកផ្សំទាំងវិនិយោគិនស្របពេលជាមួយនឹងស្ថាប័នធំធំកំពុងតែមានតម្រូវការមាសខ្លាំងផងដែរនោះតម្លៃមាសនឹងមានភាគរយឡើងទៅលើច្រើនជាងចុះបាទនាឆ្នាំ2026ខាងមុខនេះបាទសូមអរគុណអស់លោកស្រីដែលបានតាមដានទស្សនាពីដើមដល់ចប់បាទបាទជម្រាបលា។